ថាឲ្យតែភ្លៀងដឹងតែលិចចឹងហ្មងអើយម៉ោងម៉ោងម៉ែនេះម៉ោង 8:09 លើអីស្ងាត់ជ្រាបគៀនេះភ្លៀងដល់កហ្មងតាំងម៉ោង 8ព្រឹកម៉ោង 8 ជាងអាប៉ុនរាំងទៀតប្រោនហ្នឹងបាក់ទេជួយខ្លះគុំប្រៅទៅហេទីពីមកវិញឡើងថ្មីទៀតញាក់សាច app សាលាខុំរបស់យើងស្ទាន់ថ្ងៃហ្នឹងឃ្លៀងអត់មានអ្នកគេមកមកសម្អាតស្លាប់ខ្ញុំបើយើងរួចជការស្រ័យព្រោះថាថ្ងៃហ្នឹងភ្លៀងអញ្ចឹងហើយអត់មានអ្នកណាទេមកទេ Ready